ខ្សែប្រយុទ្ធឆ្នើមឆ្នើមបំផុតរបស់ពិភពលោកដូចណាត់គ្នាទាត់បញ្ចូលទីអញ្ចឹងយប់មិញគណៈលីវើពូលបរាជ័យជាលើកដំបូងក្រោមការដឹកនាំរបស់លោកអានីស្លុតហើយនោះក៏ជាបរាជ័យលើកទី1នៃការដឹកនាំរបស់លោកអានីស្លុត30ប្រកួតចុងក្រោយបូកទាំងកាលដឹកនាំនៅហ្វេយ៉ណូតជារ៉ុនសាន់ឆូចូលលេងជាលើកដំបូងសម្រាប់ Chelsea ស្របពេលអិនខុងឃូសុទ្ធបញ្ចូលទីក្របជ័យជំនះ 1-0 សម្រាប់ក្រុមតាវឃីវខ្សែប្រយុទ្ធជម្រើសជាតិកូឡុំប៊ីវ័យក្មេងអាយុ20ឆ្នាំ John Duran សុទ្ធអស្ចារ្យមែនទែនមួយជើងយប់មិញនេះជួយ Aston Villa វាយបកឈ្នះ 3-2 ទល់នឹង Everton John Duran នេះត្រូវបាន Aston Villa ទិញពីក្លឹប Chicago Fire របស់អាមេរិកក្នុងរដូវក្តៅ2023ហើយក្នុងទីផ្សារដល់រដូវក្តៅ2024នេះ Chelsea តាមទិញមែនទែនប៉ុន្តែ Aston Villa អត់លក់Vinicius Junior និង Kylian Mbappe រកបានម្នាក់មកគ្រាប់ក្នុងជ័យជម្នះ 2-0 របស់ Real Madrid នៅទឹកដី Real Sociedad ដែលបានពីការសឹកបាល់ពីនៃ11ម៉ែត្រទាំងពីរបាល់នៅក្នុងវគ្គទី2 Real Sociedad មានឱកាសល្អល្អច្រើនលើកដែរប៉ុន្តែទាត់បុករបាទី2ដងទាត់បុកបង្គោលទីម្ដងបាទតម្រាំតែឈ្នះលំបាកដែរ Real Madrid យុមិញព្រោះថា Real Sociedad ល្អដែរហើយបុកបាទបង្កើតឱកាសបានច្រើនទល់នឹង Real Madrid ជាពិសេសឱកាសបុកបុកពោះប្រហោងពោះបុករបាទី2ដងនិងបុកបង្គោលទីម្ដងរបស់ Real SociedadHarry Kane ធ្វើបាន hat-trick ក្នុងជ័យជំនះ 6-1 របស់ Bayern Munich ទល់នឹងក្រុមដែលទើបតែឡើងមកលីកកំពូលអាល្លឺម៉ង់ Holstein Kiel យប់មិញនេះហើយក្នុងនោះដែរនេះគឺជាជ័យជំនះលើកទី3ជាប់គ្នារបស់ Bayern Munich ក្នុង Bundesliga រដូវកាលថ្មីក្រោមការដឹកនាំរបស់លោក Vincent Kompany Bayern Munich កំពុងស្ថិតនៅទីកំពូលតារាង3ប្រកួតដំបូងបាន9ពិន្ទុពេញ Dortmund មាន7ពិន្ទុចូលរៀងទី2កិតមកទល់ពេលនេះ Kane បានសិទ្ធបញ្ចូលទីគូប្រកួត18ក្រុមផ្សេងគ្នាដែលគេបានប្រឈមមុខនៅក្នុងក្របខ័ណ្ឌ Bundesliga រីឯ Erling Haaland បន្តភាពអស្ចារ្យទៀតហើយមុតដូចឡាមអញ្ចឹងបាទបន្តពី Brentford បើកាលនៅមុខក្រោយកែបាល់បាន23វិនាទី Man City វាយបកយកឈ្នះ 2-1 ដោយក្របបាល់របស់ Erling Haaland ទាំងពីរគ្រាប់Haaland បិះតែនឹងក្លាយជាកីឡាករដំបូងគេតាំងពីឆ្នាំ1946ដែលធ្វើបាន hat-trick 3ប្រកួតជាប់គ្នានៅក្នុងលីកកំពូលអង់គ្លេសប៉ុន្តែក៏រកបានតែ2គ្រាប់យូរមិញទោះបីយ៉ាងណាឥឡូវនេះគ្រាប់បាល់ដែល Haaland រកបានសរុបសម្រាប់ Man City គឺកើនដល់99គ្រាប់ហើយក្នុងការចូលលេងទើបតែ103លើកសម្រាប់ Man City ហើយបើគិតតែស្ថិតិនៅក្នុងក្របខ័ណ្ឌ Premier League វិញ Haaland រកបានជាង1គ្រាប់ក្នុង1ប្រកួតគិតជាមធ្យមវារបរោះនឹងជាម្ចាស់កំណត់ត្រាគ្រាប់បាល់របស់ Man City Sergio Aguero ប្រើពេល390ប្រកួតដើម្បីរកបាន260គ្រាប់សម្រាប់ Man City ប៉ុន្តែអ្វីដែល Haaland កំពុងបង្ហាញនេះត្រូវបានគេមើលទុកថាប្រសិនបើ Haaland នៅតែបន្តអញ្ចឹងឬរឹតតែល្អជាងនឹងទីនោះ Haaland នឹងប្រើពេលត្រឹមតែ3រដូវកាលទេដើម្បីបំបែកអតិតកកម្មរបស់ Sergio Aguero សម្រាប់ Man City បាក់ក្រុមការពារជើងឯក Manchester City ក្រោមការបង្វឹករបស់លោក Pep Guardiola 4ប្រកួតដំបូងរដូវកាល 2024-25 នេះឈ្នះរហូតមាន12ពិន្ទុពេញឯ Liverpool បន្តពីឆ្នាំ3ប្រកួតដំបូងជាប់គ្នាក្រោមការដឹកនាំរបស់អ្នកចាត់ការថ្មី Arne Slot ប្រកួតទី4បានបរាជ័យនៅទឹកដីខ្លួនឯងក្រោមថ្មីជើង Nottingham Forest 0-1 ដោយក្របបាល់របស់អតីតខ្សែប្រយុទ្ធស្លាប់ Chelsea និងជម្រើសជាតិអង់គ្លេស Callum Hudson-Odoi នេះគឺជាបរាជ័យទី1នៃការដឹកនាំរបស់លោក Slot នៅ Liverpool និងជាបរាជ័យលើកដំបូងនៃការដឹកនាំរបស់លោក Slot ក្នុង30ប្រកួតចុងក្រោយបូករួមទាំងការដឹកនាំនៅ Feyenoord ផងបរាជ័យលើកចុងក្រោយនៃការដឹកនាំរបស់លោក Arne Slot បានកាត់ឡើងកាលពីថ្ងៃ13ធ្នូ2023ពេលលោកដឹកនាំ Feyenoord ប្រកួតចាញ់ Celtic 1-2 ក្នុងពាន Champions League តាំងពីនោះមកទើបតែយុវមិញនេះទេជាបរាជ័យម្ដងទៀតដែលកាត់ឡើងក្នុងការដឹកនាំរបស់លោក Arne Slot ហើយបន្ថែមពីលើនេះជ័យជំនះរបស់ Nottingham Forest នៅ Anfield យូរមិញគឺជាជ័យជំនះលើកដំបូងរបស់ពួកគេនៅទឹកដី Liverpool តាំងពីខែកុម្ភៈ1969មក
រីឯអតីតខ្សែប្រយុទ្ធស្លាប់ Man U ចារុនសាំងឆូយមនេះបានចូលលេងជាលើកដំបូងសម្រាប់ Chelsea ដោយបដូរចូលជំនួស Pedro Neto នៅដើមវគ្គទី2ហើយ Chelsea រកបានជ័យជំនះនៅទឹកដី Bournemouth 1-0 តាមរយៈក្របាល់របស់ខ្សែប្រយុទ្ធបារាំង Christopher Nkunku នៅក្នុងនាទី86ដែលចារុនសាំងឆូជាអ្នកអាស៊ីសាំងឆូបាននិយាយថាគេបានខិតខំធ្វើការយ៉ាងខ្លាំងដើម្បីទទួលបានឱកាសនេះហើយគេពិតជាសប្បាយចិត្តនៅពេលដែលគេទទួលបានឱកាសគេសប្បាយចិត្តនៅ Chelsea ហើយគេសូមអរគុណដល់មិត្តរួមក្រុមក៏ជាបុគ្គលិកនៅក្លឹប Chelsea ទាំងអស់ដែលធ្វើឲ្យគេមានអារម្មណ៍កក់ក្ដៅតាំងពីថ្ងៃដំបូងនៃការចូលរួមរបស់គេក្រោយផ្ទេរពី Manchester United មកបានហើយពាក់ព័ន្ធទៅនឹង Manchester United បាទយកមិញនេះខ្សែប្រយុទ្ធអង់គ្លេសវ័យ26ឆ្នាំ Marcus Rashford រកបានក្របាល់ដំបូងរបស់គេតាំងពីខែមីនា2024មកបន្ទាប់ពីខ្សែការពារ Holland សមាជិកថ្មី Man U Matthijs de Ligt បើកការនាំមុខនៅក្នុងនាទី35ដែលជាការរកបានក្របាល់ទី1ផងដែរពីសំណាក់ខ្សែការពារ Holland រំនេះសម្រាប់ក្រុមថ្មី Man U Man U បានយកឈ្នះ Southampton 3-0 Rashford គិតមកទៅនេះរកបាន132គ្រាប់ហើយសម្រាប់ Man Uស្វែងបើមួយរយៈកាលចុងក្រោយនេះ Rashford រងការរិះគន់ច្រើនចំពោះគុណផលមិនសូវល្អរបស់គេប៉ុន្តែអ្នកចាត់ការ Erik ten Hag បានលើកទឹកចិត្ត Rashford និងនិយាយថា Rashford ជាកីឡាករល្អគេលេងបានល្អនៅក្នុងការប្រកួតមួយចំនួនអ្នកគ្រប់គ្រងបាយជារិះគន់ប៉ុន្តែលោកគាត់ថា Rashford បានលេងល្អហើយការរកបានក្របបាល់ប៉ុណ្ណេះនៅក្នុងវ័យទើបតែ26ឆ្នាំលោកគាត់ថាជាចំនួនមួយដ៏ច្រើនហើយលោកជឿជាក់ថា Rashford នឹងរកក្របបាល់បានច្រើនបន្ថែមទៀតនេះជាការត្រឡប់មកជ័យជំនះវិញរបស់ Man U ក្រោយបរាជ័យពីលើកជាប់ជាប់គ្នាដោយចាញ់ Brighton 1-2 និងចាញ់ Liverpool 0-3បាទសូមអរគុណសម្រាប់ការទស្សនាវីដេអូមួយនេះនិងសូមអរគុណដល់ Fafa 138អ្នកចូលចិត្តការកំសាន្តអនឡាញ Fafa 138ជាជម្រើសល្អបំផុតរាត្រីនេះមានការប្រកួតច្រើន Arsenal Barcelona Inter Milan ជាជម្រើសល្អសម្រាប់រាត្រីថ្ងៃអាទិត្យនេះ